겹상. នេះជាលិខិតប្រយុទ្ធរបស់ខ្ញុំហើយនឹងឪពុកបងជួយបកគលគាត់ផងប្រាប់ថាឲ្យគាត់មកតាមពេលកំណត់បងទីមិនខុសទេប្អូនមិនដាច់ចិត្តសម្រាប់គេមែនខ្ញុំមកជួបកូនប្រុសរបស់គេនៅជើងភ្នំឲ្យគេយកលិខិតប្រកួតទៅបាត់ហើយលីហ៊ូប្អូនជួបលីហ៊ូអឺអ្នកប្រុសបានជួបស៊ីឆៃយីហើយប្រគល់សំណងនេះលីមន្ទីផងអឺលីមន្ទីស្អីទៅគាត់ជាឪពុកអ្នកប្រុសមិនក៏អ្នកប្រុសហៅឈ្មោះរបស់គាត់អឺអ្នកប្រុសខ្ញុំមិនមែនតកូលលីទេខ្ញុំជាអាចឆ្កែមួយដុំលោកកំប៉ះពលខ្ញុំណាអឺក្នុងនាមជាកូនចៅគ្រួសារលីមានកិត្តិយសណាស់អ្នកប្រុសកើតនៅក្នុងសុភមង្គលហើយនៅមិនដឹងទៀតហ៎អេប្រយ័ត្នស្ដាយក្រោយណាអ្នកប្រុសអ្នកប្រុសប្រកាសជាស្ដាយក្រោយសៃនឹងកោសួរខ្ញុំនីតែហឺឈូដឹងហងសៃនៅមិនបាយខ្ញុំជួយដល់ជីងយេដើយហូរិទុញូរិលូ也是一种寂寞，我仍在这路口看红尘滚滚而过。谁能告诉我，你留下？哎，老板货，老板货，谁能明白我，只想爱你一生就足够，月色如此朦胧，老板货，พวกខ្ញុំនឹកលបងណាពួកខ្ញុំគិតតែទៅស្រុកស៊ីណាវិញចាំលបងណាពួកខ្ញុំនឹកលបងស្ទើរស្លាប់ទៅហើយពួកឯងជានរណាដែរកុំកុំអោយប៉ះខ្ញុំបងលីហូបងយ៉ាងម៉េចហើយនាងមិនមែនប្រពន្ធខ្ញុំមិនមែនជាកូនខ្ញុំផងក៏ប៉ះខ្ញុំលបងលីហួរបងលីហួរអេលបងលីហួរលបងលីហួរបងផាក់សវងទៀតហើយខ្ញុំអត់សវងទេជិបប្រកែកជាងគេមើលណាបងនិយាយលេងច្បាស់ទៅហើយនៅថាខ្លួនអត់សវងទេលបងលីហួរតាំងពីខ្ញុំឃើញលើកទី1មកខ្ញុំដឹងថាលបងគឺជាកូននាគអឺគឺជានាគនៅក្នុងចំណោមមនុស្សណាពិតជាមិនខុសមែនលបងគឺជាកូនប្រច័នយោអូនរបស់លបងល្អសម្បត្តិណាអាយ៉ាមន្ត្រីតូចធំនៅខាងព្រមមិនតាន់ទាំងអស់សុទ្ធតែនិយាយថាកំណប់ដែលម្ដាយលបងទុកឲ្យនោះច្រើនជើងទ្រព្យសម្បត្តិរបស់ស្ដេចទៅទៀតណាលើកនេះស្ដេចចាប់មនុស្សប្រទេសផ្ដាស់ទីបំផុតចាប់បានអាចឆ្កែម្ដុំអាចឆ្កែអញថាខ្ញុំជាអាចឆ្កែអេលបងយកច្រឡំហើយខ្ញុំមិនថាលបងអាចឆ្កែទេអញនិយាយកុហកខ្ញុំជាអាចឆ្កែខ្ញុំជាអាចឆ្កែលបងលីហួរលបងលីហួរលបងលីហួរ我又怎么敢奢求前世犯的错今世可以重来过
ទេវតាអើយខើខើរងទុកច្រើនណាស់ណាលបងលីហួរក៏រងទុកច្រើនណាស់ដែរខ្ញុំសូមអរគុណសូមទេវតាអាណិតដល់ពួកគេផងផ្ដល់ក្តីសុខឲ្យទៅពួកគេទៅខ្ញុំទៅណែនៅទីនេះកំដរខ្ញុំហើយបងដឹងខ្លួនហើយបងថាចរិតខ្ញុំមិនល្អចរិតរបស់បងអាក្រក់ជាងខ្ញុំ10ដងទៅទៀតតើចរិតអាក្រក់យ៉ាងម៉េចដែរបងដេកនៅនាននឹងដីដឹកកូនក្មេងអញ្ចឹងថែមទាំងនិយាយថាស្រារបស់ខ្ញុំអស់ហើយស្រារបស់ខ្ញុំអស់ហើយបន្ទាប់មកក៏ក្រោកឡើងអត់តែឃើញគេគឺវាយគេហើយខ្ញុំមានធ្វើឲ្យរបួសទេបងសំបានឡើងវិញវ៉ាន់អស់ហើយសំបីតវាយគេឬអត់ក៏បងភ្លេចដែរខ្ញុំមានវាយគេឲ្យរបួសទេខ្ញុំនឹងចាយជូនខំខាត់បងប្រកាសជាអត់វាយគេឲ្យរបួសហើយបងចឹងមិនហើយខ្ញុំចង់នៅស្ងាត់ម្នាក់ឯងបងលីហូឆាប់ចេញទៅកាលពីមុនបងស្អប់អ្នកណាមានចរិតអាក្រក់ណាស់តែពេលនេះចរិតបងអាក្រក់ជាងខ្ញុំពីមុនទៅទៀតឆាប់ចេញទៅកុំឲ្យសាំញ៉ាំពេកឆាប់ចេញទៅចេញទៅបងស្មានតែខ្ញុំដឹងថាម្ដាយបងទុកទ្រព្យសម្បត្តិឲ្យបងខ្ញុំយកចិត្តបងមែនទេចេញក្រៅទៅខ្ញុំឈឺក្បាលណាស់បងស្អប់គេថាឆេឆាងតែបងឥឡូវនេះឆេះឆាជាងខ្ញុំទៅទៀតព្រោះអីខ្ញុំជាអាចឆ្កែមួយដុំខ្ញុំជាអាចឆ្កែមួយដុំខ្ញុំជាអាចឆ្កែមួយដុំដល់សះតាសៀលឆាយៀកមានទីបងលីហូខ្ញុំយល់ពីអារម្មណ៍ដែលត្រូវគេបោកបង់ចាស់បោះនឹងការឈឺចាប់ដូចថ្ងៃនេះគឺខ្ញុំជាអ្នកបង្កឡើយមកពីមុនខ្ញុំឆេះឆៅពេកមិនមែនជាឆាយាដណ្ដើមបងទៅទេគឺជារឹកឆេះឆារបស់ខ្ញុំបណ្ដាញបោះទោះជាអត់មានគេក៏មាននារីដតៃទៀតដែរបើខ្ញុំស្លូតតែបន្តិចបោះមិនតំណាជាមួយនាងទេហើយបងក៏គ្មានការឈឺចាប់ដោយថ្ងៃនេះដែរគឺខ្ញុំជំពាក់បងទាំងអស់បងលីអូបងជឿខ្ញុំទៅខ្ញុំប្រកាសជាអាចធ្វើជាប្រពន្ធបងបានប្រកាសជាអាចធ្វើបាន